ចុងក្រោយបងផ្ដល់ឲ្យពាក្យមួយដែលបងគិតថាថ្មីសម្រាប់ប្អូនទាំងអស់គ្នាពេលដែលប្អូនធ្វើអ្វីមួយប្អូនត្រូវគិតថាវាគឺជាផ្នែកនៃជីវិតរបស់ប្អូនចាត់ទុកវាជាផ្នែកនៃជីវិតរបស់ប្អូន part of your life អាហ្នឹងបន្ទាប់ពីប្អូនរៀបចំផែនការចាប់ផ្ដើមវាបានល្អហើយណាដើម្បីជៀសវាងកុំឲ្យប្អូនងាយបោះបង់ប្អូនឯងត្រូវធ្វើម៉េចឲ្យវាចូលទៅក្នុងសរសៃឈាមប្អូនហ្មងឲ្យវាជាផ្នែកនៃជីវិតអាផ្នែកនៃជីវិតហ្នឹងមានន័យថាម៉េចពេលដែលសកម្មភាពមួយคล้ายទៅជាផ្នែកនៃជីវិតរបស់ប្អូនអត់ចាំបាច់រងចាំបញ្ជាពីណាមកដាស់តឿនប្អូនទេមកបញ្ជាប្អូនធ្វើទេហើយក៏ប្អូនអត់ចាំបាច់ស្វែងរកហេតុផលនៅក្នុងការធ្វើដែរប្អូនណាពេលប្អូនឈឺបត់ជើងតូចបត់ជើងធំប្អូនឯងរងចាំបញ្ជាពីមនុស្សដទៃដើម្បីឲ្យប្អូនទៅចូលបន្ទប់ទឹកអត់ទេអញ្ចឹងអានេះជាផ្នែកនៃជីវិតប្អូនណាផ្នែកនៃជីវិតមានតាំងពីដេកមានតាំងពីញ៉ាំមានតាំងពីងូតទឹកមានតាំងពីចូលបត់ជើងតូចបត់ជើងធំហ្នឹងគឺជាផ្នែកនៃជីវិតអញ្ចឹងបើប្អូនតាំងចិត្តថាធ្វើអីមួយប្អូនចាត់ទុកវាជាផ្នែកនៃជីវិតប្អូនអត់ងាយបោះបង់ទេពីព្រោះអាហ្នឹងវាជាផ្នែកនៃជីវិតបើកភ្នែកទៅធ្វើឥឡូវជារួមមកវិញបងសង្ខេបឲ្យធ្វើម៉េចដើម្បីកុំឲ្យងាយបោះបង់ទី1បងឯងត្រូវឆែកមើលការចាប់ផ្ដើមរបស់ប្អូនការរៀបចំផែនការហ្នឹងការដៅហ្នឹងវាយ៉ាងម៉េចអាហ្នឹងទី1ណាទី2បងឯងត្រូវឆែកតើបងឯងគឺជាមនុស្សដែលមានឆន្ទៈឬនឹងចំហឬអត់បើប្អូនអត់មានឆន្ទៈឬនឹងចំហទេប្អូនទៅមុខអត់រួចទេសូមធ្វើម៉េចអាឆន្ទៈហើយនឹងចំហហ្នឹងឲ្យវាខ្ពស់ឲ្យវាធំជាងអារម្មណ៍ទី3បងឯងត្រូវចាត់ទុកអ្វីដែលប្អូនធ្វើហ្នឹងគឺជាផ្នែកនៃជីវិតរបស់ប្អូនធ្វើបែបនេះបងឯងអត់ចាំបាច់អង្គុយដេករងចាំបញ្ជានរណាមកប្រាប់ឲ្យបងធ្វើទេអត់ចាំបាច់ហេតុផលនៅក្នុងការធ្វើទេបើកភ្នែកឡើងទៅធ្វើទៅយល់ទេប៉ុណ្ណឹង